ជាការពិតកូនយោបាយជាតិប្រជាជនឆ្នាំ2017កិច្ចឈលលើគោលការណ៍ទទួលស្គាល់និងគ្រប់គ្រងចំពោះសិទ្ធរបស់គូស្វាមីភរិយានិងបុគ្គលទាំងអស់ឲ្យមានសិទ្ធជាមូលដ្ឋាននៅក្នុងការសម្រេចចិត្តដោយសេរីនិងទទួលខុសត្រូវលើចំនួនកូននិងការពន្យាកំណត់ហើយយើងមានលទ្ធភាពទទួលបានហើយមានលទ្ធភាពទទួលបាននៅព័ត៌មានការអប់រំសេវាមធ្យោបាយដើម្បីធ្វើការសម្រេចចិត្ត ទោះជាយ៉ាងនេះដែរខ្ញុំក៏សូមលើកទឹកចិត្តដល់គូស្វាមីភរិយាដែលមានលទ្ធភាពសេដ្ឋកិច្ចគូមានកូនច្រើនលើពីចំនួនកំណត់ដើម្បីជៀសវាងណានិភ័យកង្វះពលកម្មមិញនៅក្នុងបទបង្ហាញនៅខាងក្រោមនៅដែលខ្ញុំចូលមកវិញឯដំដែលធ្វើបទបង្ហាញគាត់ក៏មានចំណាប់អារម្មណ៍បែបនេះគឺមិញយើងឃើញហើយថាដល់ឆ្នាំ 2050នោះចំនួនប្រជាជនដែលមាន វ័យចាស់គឺច្រើនជាងអ្នកទៀតដល់15ឆ្នាំឥឡូវកដាលនេះគឺជាធៀបផ្សំបន្តិចតិចមកគឺអ្នកពីក្រុមនេះអាយុ15នឹងចូលមកក្នុងកដាលហើយអ្នកកដាលនេះទាំងឡើងមកអាយុចាស់អញ្ចឹងឥឡូវយើងមានកដាលនេះនៅធំនៅឡើយប៉ុន្តែបើសិនជាចំនួនអ្នកកើតកាន់តែតិចជាងចំនួនអ្នកចាស់យើងមិនយូរមិនឆាប់ហើយនៅប្រទេសជិតខាងរបស់យើងមានបញ្ហានេះហើយ មិញហើយបញ្ហាមួយទៀតគឺចំនួនប្រជាជនរបស់យើងពីក្បៀសឥឡូវដល់ពីក្បៀស1ទាំងពីក្បៀស1ពីក្បៀសក៏កាន់តែថយបាទចំនួនកូនកើតអញ្ចឹងកិច្ចការងារនេះទោះបីជាឆ្នាំ 2050 យើងនឹងមានចំនួនច្រើនមួយចំនួនក៏ដោយទី1កម្លាំងពលកម្មនៅកម្ពុជារបស់យើងក្នុងនាមជាប្រទេសតូចមិនទាន់ធំដល់ឡើយ យើងនៅសល់សក្តានុពលច្រើនដែរពីប្រជាជនហើយទី2ការថយចុះនៃភាគរយរវាងមនុស្សក្មេងនិងមនុស្សចាស់ក៏ជាបញ្ហាច្រើនឥឡូវយើងនាំចេញកម្លាំងពលកម្មទៅក្រៅប្រទេសច្រើនប្រទេសច្រើនបានខ្វះហើយនៅប្រទេសអាស៊ីរបស់យើងដែលត្រូវការកម្លាំងពលកម្មចូលនៅឆ្នាំ 2050 ហើយចាប់ផ្ដើមជាបណ្ដើរបណ្ដើរយើងឃើញថាមានការថយចុះបាទអញ្ចឹង ជាថ្មីម្ដងទៀតទោះបីជាការព្យាករណ៍ផ្អែកទៅលើទិន្នន័យការជំរឿននេះគិតថាយើងមិនទាន់មានជាបញ្ហាចោតដល់ឆ្នាំ 2050 ប៉ុន្តែយើងឃើញសញ្ញានៃការថយចុះកម្រិតរវាងអ្នកដែលមានអាយុចាស់លើសកម្រិតកដាលនៃអ្នកដែលពេញកម្លាំងនេះគឺចាប់ផ្ដើមកើនហើយបើសិនជាអត្រានៃកំណើនកាន់តែថយទៅទៀតយើងអាចមានបញ្ហាប្រឈម ហើយមានកូនឥឡូវស្រួលជាងមានកូនឆ្នាំ2050ប្រទេសខ្លះឥឡូវនៅពេលដែលចាប់ផ្ដើមដាក់ផែនការពធូនិងលើកទឹកចិត្តប្រជាជនឲ្យមានកូនពេលនោះគឺឡើងហើយដល់ពេល2050ការចិញ្ចឹមកូនតម្លៃនៃការចិញ្ចឹមកូននិងការធានាចិញ្ចឹមកូនគឺខុសពីឥឡូវទាំងផ្នត់គំនិតរបស់ប្រជាជនផងនៅប្រទេស ចិនខ្ញុំចាំឆ្នាំដាទៅពី6-7 ឆ្នាំមុនខ្ញុំទៅពេលនោះគឺរដ្ឋាភិបាលចិនគឺលើកទឹកចិត្តឲ្យមានកូនពីរប្រជាជនគេថាគ្រួសារដែលមានលទ្ធភាពយកកូនពីរមាន 10 លានគ្រួសារតែអ្នកដាក់ពាក្យមានតែ90,000គ្រួសារគត់9លានមួយសែនគ្រួសារទៀតប្តីប្រពន្ធគូទៀតគឺអត់ចង់បានកូនតែម្ដង ដោយសារតម្លៃនៃការចិញ្ចឹមដោយសារគាត់ធ្លាប់តែជាកូនមួយនៅក្នុងគ្រួសារអញ្ចឹងគឺជាបញ្ហាហើយកិច្ចការងារនេះគឺតែខ្ញុំច្រើនតែនិយាយប៉ុន្តែនឹងយើងនិយាយគឺថាព្យាករអនាគតធ្វើផែនការឲ្យត្រូវហើយរឿងកង្វះប្រជាជននេះគឺជាធំធានពលមនុស្សគឺជាមូលដ្ឋានអ្វីទាំងអស់ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education